เรื่องดำถนอดกาดำไล่เมียนกเมียนปรอมเนี่ยบานรถเลงตามพลาก็จูบนังดำถนอดมวยเอสุดเด็กเมียนโต้แต่อันจะนานนังขยมกรุนแต่รถจุ่มเป็นนี่ตาเนี่ยเชียนนะนะขยมคือเชียดำถนอดนังนะโอ้เนี่ยเชียนยัยเตี้ยខ្ញុំមិនដែលឃើញពីមុនមកទេថាដើមថ្នោតចេះនិយាយយើងអាចក្លាយជាមិត្តនឹងគ្នាបានទេលោណាខ្ញុំមិនមានមិត្តទេយើងអាចក្លាយជាមិត្តនឹងគ្នាបានក្មេងប្រុសនោះតែងតែមកលេងនឹងដើមថ្នោតរហូតអូយខ្ញុំដូចជាឃ្លានណាស់ឯងអាចឡើងបេះផ្លែថ្នោតនេះបានតើអ្នកមិនប្រកាន់ទេទេខ្ញុំមិនប្រកាន់ទេឯងឡើងមកក្មេងប្រុសបានឡើងបេះថ្នោតយ៉ាងសប្បាយរីករាយ6ឆ្នាំក្រោយមកក្មេងប្រុសក៏មិនសូវបានមកលេងនឹងដើមថ្នោតដូចរាល់ដងទេថ្នោតតែងតែនឹកដល់ក្មេងប្រុសនោះក្មេងទូចឯងមកលេងនឹងយើងហើយមែនទេខ្ញុំមិនសូវបានមកលេងនឹងអ្នកយូរដូចមុនទេព្រោះខ្ញុំដល់អាយុចូលរៀនហើយមិនអីទេយ៉ាងណាឯងមកលេងនឹងខ្ញុំបានកន្លះថ្ងៃដែរ12ឆ្នាំកន្លងផុតទៅក្មេងប្រុសនោះធំឡើងហើយបានមកលេងនឹងដើមថ្នោតក្មេងតូចឯងមកលេងនឹងខ្ញុំហើយខ្ញុំនឹកឯងណាខ្ញុំមិនមែនជាក្មេងតូចមុនទៀតទេតែខ្ញុំទំលាប់ហៅឯងចឹងហើយតើឯងមានរឿងអ្វីបានជាមកក្រៀមក្រំបែបនេះខ្ញុំគ្មានប្រាក់ដើម្បីបង់ថ្លៃសាលាទេខ្ញុំមិនដឹងធ្វើយ៉ាងម៉េចទេមិនអីទេមេងតូចឯងអាចបេះផ្លែថ្នោតទាំងអស់នេះយកទៅលក់បានបើខ្ញុំបេះអស់អ្នកនឹងគ្មានផ្លែថ្នោតទៀតទេមិនអីទេឯងបេះទៅក្មេងប្រុសបានបេះផ្លែថ្នោតយកទៅលក់ហើយបានប្រាក់យ៉ាងច្រើនដើម្បីបង់ថ្លៃសាលាអស់រយៈពេលជាច្រើនឆ្នាំដើមថ្នោតតែងតែនឹកដល់ក្មេងប្រុសនោះព្រោះក្មេងប្រុសនោះមិនដែលមកលេងនឹងដើមថ្នោតដូចរាល់ដងក្មេងទូចតើហេតុអីបានជាឯងមិនមកលេងនឹងខ្ញុំអញ្ចឹងខ្ញុំពិតជានឹកឯងណាស់ពេលនោះក្មេងទូចនោះបានមកដល់ក្មេងទូចឯងមកលេងនឹងខ្ញុំហើយខ្ញុំសប្បាយចិត្តណាស់បាទខ្ញុំមកលេងនឹងអ្នកតើឯងមានរឿងអ្វីកើតឡើងទៀតហើយខ្ញុំដឹងនៅពេលដែលឯងពិបាកចិត្តឯងតែងតែមកលេងនឹងខ្ញុំពេលនេះខ្ញុំមានប្រពន្ធហើយហើយប្រពន្ធរបស់ខ្ញុំត្រូវទៅលេងនឹងម្ដាយរបស់គេមួយខែម្ដងនៅទីនោះមានទឹកទន្លេខ្ញុំមិនអាចជូនគេទៅបានខ្ញុំមិនដឹងទៅធ្វើបែបណាទេមិនអីទេឯងអាចកាត់ដើមរបស់ខ្ញុំយកទៅធ្វើជាទូកបានមិនកើតទេបើធ្វើបែបនេះអ្នកនឹងសល់តែគល់ប៉ុណ្ណោះក្មេងតូចឲ្យតែឯងសប្បាយចិត្តទោះធ្វើអ្វីក៏ខ្ញុំព្រមដែរក្មេងនោះបានកាប់ដើមថ្នោតនោះយកទៅធ្វើជាទូកអស់ជាច្រើនឆ្នាំក្មេងនោះមិនដែលមកលេងនឹងដើមថ្នោតនោះទេក្មេងតូចខ្ញុំពិតជានឹកឯងណាស់តើឯងនៅទីណាពីនោះមានបុរសចាស់ម្នាក់បានដើរមកសួស្តីដើមថ្នោតតើអ្នកសុខសប្បាយជាទេក្មេងតូចខ្ញុំសុខសប្បាយទេខ្ញុំមិនមែនជាក្មេងទៀតទេខ្ញុំចាស់ហើយតែខ្ញុំនៅតែគិតថាឯងជាក្មេងតូចដដែលអឺអឺអឺខ្ញុំអរគុណអ្នកខ្លាំងណាស់សម្រាប់រឿងកន្លងមកដែលតែងតែជួយខ្ញុំមិនថារឿងយ៉ាងណាក៏ដោយអ្នកតែងតែជួយខ្ញុំមិនដែលគិតពីខ្លួនឯងសោះអុយតែក្មេងទូចសប្បាយចិត្តខ្ញុំក៏សប្បាយចិត្តដែរតែពេលនេះខ្ញុំមិនអាចជួយអ្វីឯងបានទៀតទេខ្ញុំចាស់ហើយហើយក៏ចាប់ហត់ទៀតដើរតែមួយភ្លែតសោះមិនដូចកាលពីមុនទេរត់លេងជុំវិញនេះគឺសប្បាយណាស់មិនចេះហត់សោះមិនអីទេ
ไอ้ไอ้อังกุยเลิกขยมบ้านนกเปย์ได้เนี่ยมือเรื่องนี้จบตาเนี่ยนึกคืนตอนเนี่ยนามุนกี้ตาเนี่ยนาแต่ใต้แต่จุยเนี่ยพูดกงเนี่ยระหดหมอกสำหรับแอดมินขยมนึกคืนตอนปกมาได้บอกแอดมินมุนกี้ขอบคุณสำหรับการตุสนาสมองพูดกับเพลงจุด subscribe นั่งจุดสัญญากันดังดำใบตะตูดบานวีดีโอบันไทม์เตียม